Radio Free Asia. เวติกาเนสดาวิทยุอาซีเซเรย์ติดเกี่ยวเชื่อมตลอดมาวิ่งยีผิวผสมบันไดกลายบุปผลติดขอบคุณนะดอมอะไรนี่เข้มจังจืดลูกเนี่ยสดับเหมือนเนี่ยปีพนมปิ้งลูกเนี่ยสดับได้ไปให้เชียร์เนี่ยถึงออสกอลกรุ๊ปนี้ลูกมอมสนองดูสมชื่อเนี่ยดอมลูกมอมสนองดูบ้านเกียรติสู้บ้านเกียรติสู้ลูกปูจืดลูกปูบ้านอ่ะมันจับได้เพียงมีเงินเก็บอยู่เกียรติสู้เราลูกเชียงบุญไอ้ดอมเชียงบ้านเกียรติสู้บ้านบ่าខ្ញុំសូមសួរអាយដំអំពីច្បាប់បើសិនជាស្ថាប័នសិភាជាតិមានកំណត់បាត់បាំងអំពើពុករលួយចាក់តងទៅក្រុមហ៊ុនបំខ្លាច់ធ្វើឲ្យខូចខាតពីលំនៅឋានរបស់ជាពលរដ្ឋតើយើងអាចសន្ឋានថាយ៉ាងនោះជាអំពើពុករលួយនៅក្នុងស្ថាប័នសិភាជាតិឬទេហើយខ្ញុំចង់សួរអាយដំមួយទៀតមានច្បាប់ណាដែលក្រុមហ៊ុនបងខ្លាច់ធ្វើឲ្យបាក់ផ្ទះទីលំនៅឋានវត្តអារាមសពគ្រប់បែបយ៉ាងហើយមានច្បាប់ណាថាអ្នកដែលធ្វើឲ្យបង្កឲ្យមានគ្រោះថ្នាក់ដល់សម្បត្តិរបស់ជាប្រដ្ឋហើយអត់អាចសងសម្បត្តិរបស់ជាប្រដ្ឋទៅវិញអានេះទី1ហើយទី2ខ្ញុំចង់សួរថាបើសិនជាស្ថាប័នសភាជាតិមានកម្រិតបាត់បង់អំពើពលួយដូចជាអញ្ញាធម៌យកចិញ្ចើមខ្នល់យកធ្វើអាជីវកម្មដែលយើងទុកចិញ្ចើមខ្នល់សម្រាប់ប្រជាពលរដ្ឋដែលគ្មានមធ្យោបាយជិះឡានជិះម៉ូតូដើរទៅរៀនទៅសូត្រធ្វើការងារហើយយកអញ្ញាខ្នល់ហ្នឹងបាត់ចិញ្ចើមខ្នល់ហ្នឹងមិនឲ្យប្រជាពលរដ្ឋដើរហើយបង្កឲ្យប្រជាពលរដ្ឋមានគ្រោះថ្នាក់ដោយសារតែចាំត្រដើរហាក់តើទាំងអស់ហ្នឹងយើងអាចថាជាកំហុសឬក៏អំពើពុករលួយនៅក្នុងស្ថាប័នភាជាតិឬទេហើយទី3តកតងទៅយើងបោកសាច់ដែរដែលយើងដឹងទាំងអស់គ្នាថាអញ្ញាធោអញ្ញាតឲ្យក្រុមហ៊ុនបោកសាច់បាត់បងពួរបាត់ពួរមួយចំនួននៅក្នុងពេញហើយការបាត់បងពួរនឹងអញ្ញាធោពំបានក្រុងទុកជាមុនដើម្បីធ្វើប្រព័ន្ធលូកុំឲ្យមានគ្រោះថ្នាក់ដល់ជាបរិបទឥឡូវនេះយុវជនមានគ្រោះថ្នាក់ចប់គ្រប់បែបយ៉ាងតើកំហុសនឹងកំហុសរបស់ប្រជាពលរដ្ឋឬកំហុសរបស់អាជ្ញាធរហើយបើសិនជាកំហុសអាជ្ញាធរតើអាជ្ញាធរបានប្រព្រឹត្តអំពើពុករលួយទេហើយបើសិនជាអាជ្ញាធរប្រព្រឹត្តអំពើពុករលួយទេតើអំពើខុសឆ្គងទៅលើប្រជាពលរដ្ឋនឹងសុទ្ធសឹងជាអំពើពុករលួយនៅក្នុងស្ថាប័នសិទ្ធិជាតិឬទេឯកឧត្តមសូមអរគុណណាអរគុណប៉ុណ្ណឹងវិញពីយកពីខ្ញុំច្រើនពីហើយបាទសម្បត្តិជាតិតែមានច្បាប់អ្វីមួយដែលអ្នកដែលធ្វើឲ្យខូចខាតហើយអត់មានច្បាប់ណាមួយដែលថាមិនបាច់សងសម្បត្តិគាត់ជាប្រដ្ឋទេអរគុណណាអរគុណបាទលោកស្លាំងដូខ្ញុំស្គាល់លោកយូរហើយបាទស្គាល់លោកតាំងពីនៅសុកប្រាំងនៅផ្ទះខ្មែរមែនស្គាល់លោកតាំងពីរួមចំណែកធ្វើឲ្យផ្ទះខ្មែរបិទរោនិស្សិតហូរកន្លែងនៅអត់បានណាវាយតបគ្នានៅផ្ទះខ្មែរខ្ញុំនិស្សិតក្រីក្រខ្ញុំរងគ្រោះតែខ្ញុំស្គាល់លោកច្រើនណាស់ខ្ញុំស្គាល់លោកខ្លាំងណាស់អញ្ចឹងគ្រាន់ប្រាប់ថាស្អីដែលលោកធ្វើខ្ញុំស្គាល់ខ្ញុំដឹងអានោះសុំតែខ្ញុំឆ្លើយនឹងខ្ញុំឆ្លើយនឹងណែលោកស្នងដូក្រុមហ៊ុនបូមខ្សាច់មិនដែលពាក់ព័ន្ធនឹងរដ្ឋាភិបាលទេការងារបូមខ្សាច់ជាការងារនីតិប្រតិបត្តិហើយរដ្ឋាភិបាលមិនទទួលខុសត្រូវពីការងារទាំងនេះក៏ប៉ុន្តែរដ្ឋាភិបាលបើសិនជាមានពាក្យបណ្ដឹងបបជាប្រដ្ឋរដ្ឋាភិបាលគណៈកម្មការទទួលបន្ទុកការងារពាក់ព័ន្ធនឹងធនធានទឹកអាចអញ្ជើញរដ្ឋមន្ត្រីមកសាកសួរបានហើយមានវិធានការផ្សេងផ្សេងតាមបាត់ការវត្តនឹងដែលថាជាភារកិច្ចរបស់រដ្ឋាភិបាលសភាភារកិច្ចរបស់រដ្ឋាភិបាលគឺធ្វើទៅតាមការចែងនៅក្នុងរដ្ឋធម្មនុញ្ញនិងបទប្រជាផ្ទៃក្នុងរបស់រដ្ឋាភិបាលស្ដាប់តាមដានការអនុវត្តច្បាប់ស្ដាប់ប្រជាពលរដ្ឋអានឹងឯងដែលលោកសំណងដូសចុះខ្ញុំនិយាយមិញហើយខ្ញុំថាបើសិនជាប្រជាពលរដ្ឋមិនដឹងមកជាតែមិនទេខ្ញុំនិយាយពីការងារប្រតិបត្តិការងារប្រតិបត្តិហ្នឹងមិនមែនរបស់រដ្ឋាភិបាលទេយើងធ្វើច្បាប់យើងតាមដានការអនុវត្តយើងស្ដាប់ប្រជាពលរដ្ឋយើងការពារប្រជាពលរដ្ឋប្រជាពលរដ្ឋផ្ដឹងរដ្ឋាភិបាល
คณะกรรมการโดยเฉพาะคณะกรรมการที่ใบบ้านตะขังสังครูชีตไอ้ดำปลห้อมต่างๆเขียนจำหรือก็คณะกรรมการที่ผมใบก็มันต่างๆเขียนผลิตนะใบหรือก็ใบตามใบใบแต่ทุนเทียนตัดโดยเฉพาะที่ใบเดก็ตรึงช่วยรันตรีมาสู้บัสนิมินเปียบดังมาปีกีปรอดให้ปดังมาปดังมาคณะกรรมการที่มวยคณะกรรมการที่มวยนี่ก็คณะปะสังครูชีตได้ไอ้ดำไอ้เขียนนั่งให้เอาไอ้ปกติการเงินนั่งเอาคณะกรรมการที่ใบหรือคณะกรรมการที่ใบยังเต้ជួយរដ្ឋមន្ត្រីមកសួរនៅក្នុងគណៈកម្មការនេះនេះជាការងារជាប្រព័ន្ធការងារនៅក្នុងរដ្ឋាភិបាលអត់ដឹងថាឥឡូវមួយទៀតខ្ញុំឲ្យខ្ញុំសិនខ្ញុំមិនអាចបដិសេធឲ្យគាត់លើកពីរឿងសភាខូបខិតអីចឹងដូចគាត់ថានឹងទេបាទនេះធនធានមែនទេការចោតអង្គការនីតិប្រយ័ត្នខូបខិតជាមួយនឹងឈ្មោះទុច្ចរិតគឺខ្ញុំមិនទទួលយកបានទេបាទខ្ញុំមិនទទួលយកបានហើយកុំប្រើភាសាហ្នឹងព្រោះខ្ញុំស្គាល់យូរហើយសម្ងដូខ្ញុំស្គាល់យូរណាស់ហ្នឹងគាត់ធ្វើអីបាទតាក់ទងទៅនឹងសំណួររបស់គាត់បាទហីខ្ញុំប្រាប់ហើយខ្ញុំប្រាប់ថាតាក់ទងសំណួររបស់គាត់ហ្នឹងណាសំណួររបៀបនេះរដ្ឋាភិបាលទទួលយកគាត់អត់បានទេបាទប្រកាសប្រជាពលរដ្ឋម៉ាត់បាទម្នាក់អាដាមទើបមានប្រសាសន៍ថាទទួលយកសំណួរពលរបស់ប្រជាពលរដ្ឋគាត់ជាប្រជាពលរដ្ឋម្នាក់មិនតាមវិទ្យុអស៊ីសេរីទេគាត់ធ្វើលិខិតទៅគណៈកម្មការខ្ញុំនិយាយមិញហើយហ្នឹងគាត់ធ្វើលិខិតទៅគណៈកម្មការប៉ុន្តែជាវិទ្យុការដើម្បីជួបជាមួយអាដាមដែរខ្ញុំមានខ្ញុំនិយាយថាអីគាត់លើគាត់លើទៅប៉ុន្តែខ្ញុំប្រាប់គាត់ហើយនីតិវិធីគាត់ធ្វើលិខិតមួយទៅគណៈកម្មការទី1ប្តឹងគណៈកម្មការទី1ហើយមិនមែនគាត់ទេប្រជាប្រដ្ឋដែលរងគ្រោះត្រូវប្តឹងទៅគណៈកម្មការទី1ហើយគណៈកម្មការទី1ត្រូវពិភាក្សាការងារជាមួយគណៈកម្មការជំនាញដែលទទួលវិស័យទុនធានទឹកនោះអញ្ជើញរដ្ឋប្រៃមកសាកសួរទៅអាដាមខ្ញុំចង់អាដាមលើកឧទាហរណ៍2 3មើលនៅពេលដែលអាដាមថានៅពេលដែលប្រជាពលរដ្ឋមានបញ្ហាហើយនាំគ្នាទៅប្តឹងសភាហើយដោះស្រាយបានគឺយើងជាអ្នកព័ត៌មានយើងឃើញរាល់ថ្ងៃមនុស្សនាំគ្នាហែក្បួនទៅសភាជួនកាលមិនទាំងចេញមកយកញាត់របស់ពួកគាត់ផងអាហ្នឹងមានន័យយ៉ាងម៉េចអាដាមឬមួយបើអាដាមលើកឧទាហរណ៍ជាក់ស្ដែងថាតើបានជួយដោះស្រាយបែបណាខ្លះចំពោះកង្វល់របស់គាត់ប្រជាពលរដ្ឋរបស់យើងនេះលោកធ្វើការហែក្បួនដាក់ញាត់នៅរដ្ឋាភិបាលតែងតែមកយកញាត់របស់គាត់ហើយចំណាត់ការហ្នឹងគឺធំណាស់គឺគាត់ត្រូវធ្វើការជាមួយនឹងគណៈកម្មការទី1ដែលទទួលពាក្យបណ្ដឹងហ្នឹងហើយគណៈកម្មការទី1នេះពេលដែលរៀបចំឯកសាររួចហើយគាត់ត្រូវធ្វើលិខិតមួយតាមរយៈសម្ដេចប្រធានទៅរដ្ឋមន្ត្រីទទួលខុសត្រូវបាទហើយស្នើឲ្យដោះស្រាយបញ្ហាហ្នឹងជាទុកកង្វល់របស់ប្រជាពលរដ្ឋនៅពេលដែលរដ្ឋមន្ត្រីនឹងបានទទួលពីសម្ដេចប្រធានរួចហើយហើយមិនព្រមធ្វើការងារនេះគណៈកម្មការទី1នេះអាចអញ្ជើញគាត់មកសាកសួរតើការងារនឹងដល់ណាហើយណាអានេះជាការងារដែលយើងត្រូវធ្វើមិនមែនបានគេថាយើងមកនិយាយតាមបច្ចុប្បន្នតាមអាដាមថាការងារដែលត្រូវធ្វើខ្ញុំបាទសួរថាអ្វីដែលបានធ្វើហើយច្រើនសូមថ្មីថ្មីនេះ2អាដាម2ទី1ខ្ញុំទើបតែដោះស្រាយបញ្ហាដីធ្លីនៅខេត្តបាត់ដំបងរឿងដីធ្លីនៅខេត្តបាត់ដំបងជារឿងធំដែលសល់មកយូរ8 9 10ឆ្នាំហើយនៅកោះកឡោដោះស្រាយបានហើយឥឡូវយើងដោះស្រាយបានហើយឲ្យទៅអាជ្ញាធរខ្ញុំមិនមែនទៅដោះស្រាយទេអាជ្ញាធរគេដោះស្រាយក៏ប៉ុន្តែខ្ញុំតាមដានការដោះស្រាយហ្នឹងរុញច្រានការដោះស្រាយហ្នឹងអាជ្ញាធរគេបានអញ្ជើញប្រជាប្រដ្ឋនៅកោះកឡោហ្នឹងទៅវាស់វែងដីធ្លីហើយនៅតែចាំចេញគេហៅបានកម្មសិទ្ធិអលម៉ាប់ណាជូនប្រជាប្រដ្ឋទេឥឡូវខ្ញុំបានជំរុញមួយទៀតទី2ប្រជាប្រដ្ឋមកពីបឹង5ដែលជារឿងរ៉ាំរ៉ៃដែរថ្មីថ្មីនេះនៅវត្តដែរវត្តចាស់ហ្នឹងនៅជ្រួយបានហ្នឹងគាត់ទៅ2ឡានហើយថ្ងៃទី4គាត់ចេញទៅពេលដែលថ្ងៃទី3ខ្ញុំជួបគាត់ថ្ងៃទី4គាត់សម្រេចទៅព្រាបហ្មងមកក្រុមនេះគាត់តាំងគាត់សុំស្នើមើលប៉ុនអំទូកសិនចាំប៉ុនអំទូកហើយគាត់នឹងទៅឥឡូវនេះពីម្សិលមិញថ្ងៃនេះគាត់ចេញទៅហើយ121អ្នក6ឡានបាទ1ឡានធំអស់លីងហើយពីវត្តចាស់ដោយទាំងប្រជាពលរដ្ឋដែលគេជឿខ្ញុំនេះបើខ្ញុំអត់ទាន់បានសន្យាអីជាមួយគាត់ទេដែលពាក់ព័ន្ធនឹងប្រជាពលរដ្ឋនៅប្រទេសមិនជ័យបាទអញ្ចឹងហើយណែហីបាទសួរអញ្ចឹងហើយខ្ញុំភ្ជាប់បន្តិចទៅភ្ជាប់ចុះអីតាបាទភ្ជាប់បន្តិចទៅត្រង់ថាណែពេលដែលខ្ញុំចុះទៅដោះស្រាយនេះខ្ញុំមានការសោកស្ដាយមែនទែនមកបាទរឿងដែលខ្ញុំកំពុងដោះស្រាយប្រជាពលរដ្ឋដោះស្រាយរួចហើយបាទប៉ុន្តែមានប្រសងមួយអង្គលោកហក់ចូលទៅប្រាប់ប្រជាពលរដ្ឋថាកុំឲ្យជឿខ្ញុំដោះស្រាយអីអត់បានជាបរដ្ឋនៅកោះកឡោគាត់ឮសូររឿងចឹងចឹងគាត់ឡើងមកគាត់ឡើងមកចង់មកបញ្ជាក់ប្រាប់ថាខ្ញុំបានដោះស្រាយបានហើយបាទហើយគេបញ្ជាក់រួចហើយខ្ញុំបានស្នើលោកថាកុំឲ្យលោកដៃរឿងបញ្ហាដីធ្លីនៅបឹង5នេះព្រោះជារឿងធំណាស់ដែលប